កម្ដាយគ្រប់រូបមិនត្រូវវាយកូនតូចផ្នែកទាំង9នេះដាច់ខាតបើសិនជាស្រឡាញ់កូនប៉ិតនៅលើបណ្ដាញទំនាក់ទំនងសង្គមបណ្ដាលមេដាបេដាជាច្រើននៅលើសកលលោកមានការរន្ធត់ចិត្តជាពន់ពេកខណៈដែលម្ដាយនៃកុមារម្នាក់ខឹងនឹងកូនដែលញ៉ាំបបរហើយក្អួតចេញរួចគាត់បានទះកំភ្លៀងចំក្បាលកូនដោយកំហឹងបណ្ដាលឲ្យកូនស្រែកជំដោយឈឺចាប់បន្ទាប់ពីលួងកូនឲ្យឈប់យំមកនាងបានឮកូនតូចប្រាប់ថាម៉ែអើយកូនស្រែកទឹកហើយងងុយដេកណាស់បន្ទាប់ពីផ្លាស់សម្លៀកបំពាក់ឲ្យកូនប្រុសរួចមកនាងបានដាក់កូនឲ្យដេកនៅក្នុងបន្ទប់ជាច្រើនម៉ោងក្រោយមកនាងមិនឃើញកូនប្រុសភ្ញាក់ឡើយហើយក្រោយពីនាងបានដាស់កូនប្រុសរួចមកទើបនាងដឹងថាកូនប្រុសរបស់នាងបានលាចាកពីលោកនេះទៅហើយទាំងវ័យក្មេងខ្ចីមាតាបិតាទាំងឡាយកំពុងតែខឹងកូនតើអ្នកដឹងទេថានៅលើខ្លួនប្រានកុមារវាមានផ្នែកចំនួន9ដែលអ្នកដាច់ខាតមិនត្រូវវាយនោះទេទី1គឺផ្នែកត្រង់ត្រចៀកអ្នកមិនត្រូវមួលត្រចៀកកូនឡើយព្រោះវាជាផ្នែកមួយដែលឈឺជាងគេហើយបើទះចំត្រចៀកនោះវាអាចប៉ះពាល់ទៅដល់ខួរក្បាលរបស់ក្មេងខ្លាំងណាស់ទី2ផ្នែកខាងក្រោយនៃក្បាលនេះជាកន្លែងខួរតូចដែលជាបណ្ដុំនៃចលនានៃការដំណកដង្ហើមទី3គឺខ្នងនេះជាបណ្ដុំនៃជួរឆ្អឹងខ្នងហើយបើវាត្រូវប៉ះទង្គិចដោយកម្លាំងខ្លាំងនោះបណ្ដាលឲ្យខូចឆ្អឹងខ្នងបានទី4គឺកំប៉ែកូតនេះជាផ្នែកដែលមាតាបិតាចូលចិត្តវាជាងគេវាជាបណ្ដុំនៃសរសៃឈាមតូចជ្រោចឆ្មាហើយជាការវាយផ្នែកនេះធ្វើឲ្យក្មេងប្រុសចុះខ្សោយប្រដាប់ភេទនិងធ្វើឲ្យកុមារចុះខ្សោយប្រាជ្ញាផងដែរទី5នោះគឺបាតជើងផ្ទុយទៅវិញអ្នកជំនាញបានក្រើនរំលឹកឲ្យមាតាបិតាឧស្សាហ៍ស្ទាបអង្អែបាតជើងកុមារព្រោះវាជាបណ្ដុំនៃសរសៃប្រសាទជាច្រើនហើយការស្ទាបអង្អែបាតជើងជួយឲ្យមានការរីកចម្រើននិងវិវត្តនៃសពាងកាយនៃកុមារផងដែរទី6គឺពោះការទះត្រូវពោះខ្លាំងគឺបណ្ដាលប៉ះទង្គិចទៅដល់ថ្លើមលំពេងអណ្ដើកនិងពោះវៀនរបស់កុមារផងដែរទី7គឺទ្រូងការវាយចំប៉ះពាល់ទៅដល់សួតផ្លូវដង្ហើមនិងឆ្អឹងជំនីរបស់កុមារទី8គឺបំពង់កការវាយបំពង់កបណ្ដាលឲ្យប៉ះទង្គិចផ្លូវដង្ហើមឆ្អឹងខ្ចីនៃខូលិកសិកបំពង់កនៃកុមារចំណែកឯទី9ចុងក្រោយនោះគឺដៃជាផ្នែកដ៏សំខាន់របស់កុមារហើយការស្ទាបឬប៉ះវត្ថុរបស់កុមារគឺជួយឲ្យកុមារមានបញ្ញាវាងវៃហើយមាតាបិតាមិនត្រូវវាយដៃរបស់កូនឡើយព្រោះមួយជីវិតរបស់កូនត្រូវប្រើដៃជារៀងរាល់ថ្ងៃសូមមាតាបិតាមេត្តាជៀសវាងដាច់ខាតនៃការប្រើអំពើហិង្សាទៅលើកូនកូនបាទនេះគឺជាអត្ថបទថ្មីមួយទៀតបើសិនជាម្ដាយឪពុកស្រឡាញ់កូនគឺហាមដាច់ខាតវាយកូនចំពោះ9ចំណុចនេះគឺដាច់ខាតតែម្ដងគឺវាអាចប៉ះពាល់ទៅដល់កូនខ្លាំងបាទ9ចំណុចនេះគឺស្ទើរតែគ្រប់ចំណុចរបស់កូននៅលើរាងកាយបាត់ទៅហើយបាទប៉ុន្តែយ៉ាងណាយើងគួរតែប្រៀនប្រដៅកូនដោយអហិង្សាកុំប្រើហិង្សាទៅលើកូនទើបជាការល្អផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា